ខ្ញុំចាំខ្ញុំខែទៅអ្នកគ្រូអឺបូរិនណាគ្រូអ្នកគ្រូបូរិនចាចាខ្ញុំក៏អត់មានអ្នកជួយរបស់អត់ច្បាស់ចាអ្នកគ្រូបូរិនបូរិនទៅប្រុសដាល់ពីថ្ងៃសុខហ្នឹងចាបើយើងទៅប្រុសដាល់ហើយបានយើងធ្វើការចាហើយយើងរៀនទៅ ខ្ញុំចង់ការនៅនោះហ្នឹងឃើញទីដល់ប្រហែលនេះទៅហូបគ្នា៣៤ដែរដល់ហ្នឹងបានចាំខ្ញុំទៅគាត់ថាវាមកខ្លាំងតែខ្ញុំឡើងទៅហ្នឹងហើយគេខ្ញុំហ្នឹងហើយខ្ញុំហ្នឹងហើយខ្ញុំ